Sôm chinh quỳ. Sôm chinh lúc mì tử vi kà pia lúc nôn chía, lai mà to sầm nùa. Bà sôm ạ. Bà sôm gồm lúc bà thiên. Sôm chinh lúc mì tử vi đang mất đăng nọ bạc bình nì. Bà sôm gồm lúc bà thiên khi mà miên sầm nào mùi sầm rạp. Bà bọn tên đang đăng bà đăng rọt về nì bà toa cứ đăng bà đăng rọt về nì. BTCCP 264 ដែលដាក់ម្ដងរត់វិញនេះរូបនេះពេលនេះលោកស្រីបានអញ្ជើញមកដល់តុលាការរួចហើយក៏ប៉ុន្តែបញ្ហាគឺថាពេលដែលខ្ញុំជួបគាត់តាំងពីម្សិលហើយរហូតមកដល់ពេលនេះគឺលោកស្រីមានសុខភាពមិនល្អទេហើយពេលនេះកំពុងតែស្ថិតនៅក្នុងអង្គភាព ពេទ្យរបស់សាលាក្រីខ្មែរក្រហមហើយដែលយើងខ្ញុំគិតថាយើងហោចណាស់ថ្ងៃនេះលោកស្រីប្រហែលជាមិនអាចផ្ដល់សារមកឆ្លើយនៅចំពោះមុខសាវនាការទេហើយលោកស្រីពេលនេះកំពុងតែស្ថិតនៅក្រោមការពិនិត្យរបស់ពេទ្យរបស់សាលាក្រីខ្មែរក្រហមអញ្ចឹងសូមលោកប្រធានពិនិត្យពិចារណាសំណើរបស់ខ្ញុំបាទសូមអរគុណ អរគុណលោកមេធាវីនាំមុខដំណឹងរដ្ឋបាលនេះហងជំរះនិងពិនិត្យតាមជាក់ស្ដែងបាទអរគុណលោកធានសូមអនុញ្ញាតបន្តសំណួរខ្ញុំមួយចំនួនទៀតជម្រាបសួរសាជាថ្មីលោកដំណឹងរដ្ឋបាលនេះឥឡូវយើងបែរមកប្រធានបទយើងដែលលោកតាក់ទងនឹងភេទទី3ដោយលោកដែលលោកអះអាងពីម្សិលមិញថាបានសម្លាប់ខ្លួនហើយនឹង ដោយការចងកជាមួយនឹងការលេបថ្នាំបំពុលដោយសារគេបង្ខំរៀបការឥឡូវខ្ញុំចង់ដឹងថាដេញដោលមិញហ្នឹងគឺលោកថាលោកមិនអាចបានយាយទេហេតុអីសំលួរខ្ញុំថាហេតុអីបានជាលោកដឹងជាក់លាក់ថាដោយសារការបង្ខំរៀបការបានជាពួកគាត់ហ្នឹងទៅចងកនឹងលេបថ្នាំសម្លាប់ខ្លួននោះហើយលោកដឹងតាំងពីប្រភេទថ្នាំទៅទៀតថាយកធ្វើពីជ័រឈើ អញ្ចឹងតើព័ត៌មានទាំងអស់នេះលោកបានដឹងដោយវិធីយ៉ាងណាថាគេប្រាប់លោកថាអត់ទាន់បានអត់ស្គាល់អ្នកដាប់ទេអញ្ចឹងលោកអាចបញ្ជាក់មើលថាតើព័ត៌មានទាំងអស់នេះលោកបានដឹងពីប្រភពណាខ្លះខ្ញុំបានប្រាប់រួចថារឿងរ៉ាវទាំងអស់នេះគឺអ្នកធ្វើការនិងជិតជិតគ្នានឹងនិយាយខ្សឹបប្រាប់គ្នាធម្មតាដែរ ប្រភេទទី3គេបង្ខំរៀបការដោយអមៃដែរហ្នឹងបានផឹកទឹកស្លាក់ដៃងាប់ទៅហើយអលួយដោយសាររឿងអីខ្ញុំសួរម៉ាត់ប៉ុណ្ណឹងគេឆ្លើយថាការបង្ខំរៀបការនៅឃុំហ្នឹងជារឿងប៉ុណ្ណឹងខ្ញុំកណបានណាសួរនាំទៅប៉ុណ្ណឹងក្នុងរឿងការឲ្យពិភាក្សាគ្នាស្ដិតល្មួតថាស្លាប់ដោយសារចេះចុះឬមួយក៏ដេកផឹកនាំអត់ទេ បាទអរគុណជិះខ្ញុំចង់ដឹងថាអ្នកដែលធ្វើការជាមួយលោកដែលប្រាប់លោកនឹងគាត់ឈ្មោះអីដែរដែលបានគាត់ប្រាប់លោកនឹងខ្ញុំមកបច្ចុប្បន្នថាឈ្មោះខ្ញុំមិនស្គាល់ទេ បាទអរគុណឥឡូវខ្ញុំចង់ចូលប្រធានបទថ្មីតកតងនឹងរឿងមិត្តភក្តិរបស់លោកតើនៅក្នុងវងដែលជាអ្នកចម្រៀងធ្វើការជាមួយលោកមុនឆ្នាំមុនថ្ងៃ17មេសាឆ្នាំ1975ហ្នឹងមានឈ្មោះសារាយហ្នឹងប្រមាណអ្នកដែរ ដំណើរការសិនចាញ់ភ្លើងក្រហមចាំលោកឆ្លើយឈ្មោះសរាយនឹងពីរនាក់សរាយមួយ
Slap no crumb but top nung night, my calm mind, panicum task slap the job pool, bang it after knong nung, ruin the knong nung, mean the knum boy and sinate, they can root my dumpy mesa nung, rot ta nung, two of my net teething, no knong nung, slap them off, boon that nung. Ba, a con. Hay mình nhâm trăng phải chạy thay mình tích để lục tha lục về lại Việt Nam vài châu lớn lục kỳ bàn dục lục một nhà nơi bài cục càng tài chản chân nhâm trăng đang thà ta về lắm cứ được nông chăn nà đấy nhóm bạn phải bắt đầu khi nhóm mình đang kế phi nhà tâm ở chỗ khi mà đang thắc cốc đang căng để chăn bông thế cái nào squat cái lại những thế sai sai cần su cái nhóm su chụp nó người ta cái lại những cốc căng để chăn bạn khi nhóm đang thắc cốc đang sum họp ra nhà tôi bộ khi nhóm miền khơi nhà tôi này bạn là cần à làm mặc nhóm đi kịp làm láng tranh được với bảo tam ca khi nhóm pan man đang à làm mặc nhóm đại khi nhóm pe từ đó pe đại chơi những cứ mình dù đi buộc nhóm đá mà giúp tao cho mùi cho bị khăn này sẽ nông tao hái vô tập nhà nó câu mình phải dù đó bố bị chẳng ai khả đài bà khi nhóm chọn đăng chân nằm ta nơi về Việt Nam vài châu nâng được không chân nằm nà để lục thả Việt Nam vài châu nâng chất sắp bảy chất tâm muốn năng đam chăm trong chăm chất tâm bảy năng thái thế đình Việt Nam bảy châu năng đình rung đèn năng cái dục nhom bị sơn long dục một nhà năng năng hay khi nhom ban chấm nhiều bài thang nhom ở chỗ cúc năng cái đang đi chăn tới cái dục một nhà âm năng hái bị lầm lang từ khang khát đà tiệt chúng sụp lục và chạy bắt ta trong chặt vòng vây và chỉ khai nà đấy tam cả cọt cho nam bỏ lục nhưng mà chạm khai nà ngày nay đang là trong chặt tầm vây chắc nhâm xong xua tập lập được cái tích về lục riệp cá nâng ta về nâng lục ruột khuôn về phun tì khum khang phun sần lòng hái rư môi co về lại lục riệp cá nâng cứ chọp này cục sần lòng nâng cào về riệp cá đâm đường rót vào đi chạm microphone nằm na cá sần chạm chơi nhóm ca phun đi nhóm ca nông khai cả đá chất tâm bơ khai xe ha cho lục chọn nơi cục sần lòng nâng môn cá rửa cào điệp cá đà mất đăng rồi bà mình đi chăm microphone nằm na ca sân miền phương của hôm chăm lục trời chứ nhóm ca nó khai cả đà bê kê bỏ chạy màu bì khang này khai ni ai nhóm xông cho mình tha nhóm cho lòng cho nam tê ảm bành mạnh nâng cứ thật nhóm màu nơi khăn ông khai ni cứ khai cả đà ni cứ khăn ông cho nam chất tâm phần tại anh nó bị đam cho nam chất tâm phần mùi tê đình kì cho mình nhóm ảm môn đầu mò bị cái mò nó cứ ôi mò khai cả đà tại mà đồng cứ cái vô cái răng để chắn ấy cứ nhom nữ mình toàn đẹp cả thì chân đào chân bị cái răng để chắn mà plate năng máu mò khai cái đá để đào chặt tầm bao nhiêu cả khai xây hà này bàn tay năng
ចិត្តសំបីចង់ចិត្តទៅចង់ចិត្តទៅ6ទេសុំទោសអញ្ចឹងលោកដែលថាអះអាងថានៅជាប់នៅគេយកមកផ្ញើនៅចិត្តមន្ទីរក្រាំងតាចាន់ហ្នឹងនៅចង់ចិត្ត16តែព្រឹត្តិការណ៍ហ្នឹងលោកអះអាងថាវៀតណាមវាយចូលបានគេយកលោកមកផ្ញើទីនោះ ຈັ່ງຕາລູກມີລືສໍກອບປະພືງວາຍໂຈລໃຫ້ຕາເວຽດນາມວາຍໂຈກຳປູເຈຍນັ້ນວາຍໂຈດອລະມະດົມນາໄດ້ລູກອາດດັງມັນເດຂ້ອຍມາບານລືສໍສໍາເລງກອບສໍາເລງອີ່ເດກ່ອນແຕ່ຂ້ອຍແນ່ດຶງເກບັນຈຸນຂ້ອຍມາເກີຖ້າເວຽດນາມວາຍໂຈມາໃຫ້ເລີນຕໍ່ປະຈຸນ តែងទៅណែខាងខេត្តកដាលគណៈប្រាប់ប៉ុណ្ណឹងអត់មានថាបញ្ជូនទៅណាទៅណីតែដល់ពេលជប់ឡើងចូលសម្រាប់នឹងមកជប់ខ្ញុំក៏មិនបន់ដឹងទេនឹងសួរសន្និសុខថានឹងអីអីអីចឹងទៅគេប្រាប់តាមដំណើរមិនថាក្រាំងរាជានេះអីចឹងខ្ញុំអត់ដឹងទេតើតែខ្ញុំនៅពេលសង្គមនេះទេដែលខ្ញុំបានស្គាល់អូក្រាំងរាជាណៃធ្លាប់ស្គាល់ដែរតើអញបានមកដេកនៅមកជប់ដែរប៉ុណ្ណឹង អរគុណឥឡូវខ្ញុំចង់ចូលទៅប្រធានបទមួយទៀតដែលលោកបានឆ្លើយម្សិលមិញក៏ដូចព្រឹកមិញថាលោកត្រូវបាត់បងបងប្អូនចំនួន 15 នាក់ហើយនឹងម្ដាយលោកមួយទៀត16អញ្ចឹងខ្ញុំចង់បញ្ជាក់ថាតើ 15 នាក់នេះជាបងប្អូនបង្កើតឬមួយក៏បងប្អូនជីដូនមួយរបស់លោក Right bong from my car came and robbed him away. Him robbed them and I him a book him and bong for him. No, I mean that to rob an arch night day. How is some to me up to bong for him and I moy a book moy? Chung look mean bong on to noon for my net, that's robbed him off. ទាំងខ្ញុំនឹងគឺ6ដំណប់5ដំណប់នឹងហ្មងគឺម្ដាយខ្ញុំមួយទេ6ដំណប់ឪពុកខ្ញុំមួយ7ដំណប់គឺបងប្អូនខ្ញុំបង្កើតហ្មងសរុបរួមស្រីតា2ទេកាលពីនឹងប្រុសទាំងអស់15នាក់បាទអរគុណអញ្ចឹងលោកចាំទេតើបងប្អូនបង្កើតរបស់លោកទាំង14នាក់ផ្សេងដែលបានស្លាប់នោះគាត់មានឈ្មោះអីគេខ្លះដែរ លោកស្រីដើមមិនដឹងរដ្ឋបពវិនីចាំមីក្រូហ្វូនរបស់បាត់កាចេញភ្លើងក្រហមចាំលោកឆ្លើយខ្ញុំចាំបានខ្លះព្រោះខ្ញុំឥឡូវដែលដូចជំរាបលោកថាខ្ញុំបាត់កាចង់ចាំតើលោកថាម៉េចក៏ឆ្លើយបានបៃអូននេះខ្ញុំឆ្លើយកាត់តែបងខ្ញុំមកអស់នោះបងយ៉ាត់បងយងបងយេងបងសៃយ៉នបងសៃយឿនហើយមកប្អូនទៀតចាំប្អូនយ៉ាហើយណែប្អូនចុងហើយមកម្នាក់ទៀតភ្លេចឈ្មោះទៅមិនដឹងជាស្អីទេហើយខ្ញុំមកឈ្មោះមីនឹងចាំមិនអស់ទេបងប្អូនច្រើនពេកបាទអរគុណលោកដាំនឹងរាប់បែបនេះអរគុណលោកធីខ្ញុំសូមជួយវេទិកាទៅសហទេតារបស់ខ្ញុំគាត់បន្តថែមទៀតសូមអញ្ជើញលោកស្រីមេធាវីលោកនុនជា Good morning civil party So I just have a few follow-up questions. At this point of the questioning, we are obviously going to be revisiting things that we've already discussed. But I'm asking you slightly different questions about it. So please bear with me as we go through. So my first question is in relation to your wife in the DK, Yen Ratan. My question relates to something that you said.
yesterday afternoon at 1508 to the Philippine Islands. And this is what you said. You said that you knew your wife because you were in the mobile unit. She was an orphan and did not have parents or siblings. The condition was the same for you. Although you knew each other, you never spoke to one another until that day. You decided to talk to her, although you did not know that it was the day of the marriage. After you were lined up, you were told it was the marriage day. So here's my first question. How did you know about your wife's personal history, that she was an orphan? ខ្ញុំបានស្គាល់គ្នាមរយៈមកនៅក្នុងកងច្រាត់មួយគ្នានឹងគឺដោយសារទៅភូមិពេលដល់ថ្ងៃហ្នឹងគេឲ្យទៅលេងភូមិម្ដងក៏បានជួបនៅរយៈដល់ហ្នឹងខ្ញុំបានសួរទៅថាតើមិត្តនារីមានបងប្អូនម៉ាណែថាខ្ញុំកូនកព្រាខ្ញុំដឹងសួរទៅដឹងតែប៉ុណ្ណឹងពេលណាទៅខ្ញុំសួរទៅរឿងប៉ុណ្ណឹងក៏ដឹងតែកព្រាប៉ុណ្ណឹងណា Did I understand correctly that you met and spoke to your wife before the marriage day? Mun thngai rip ka chang men te khnyom ban ko khnie mun rip ka nang yu hai pantae da ngai rip ka nang chol te ngai doy sa ka skol khnie hai ba man hien chol te ngai muoy priap rueng ve a kamang ni ao chuot ba kama hai khnyom bang ko kama nang ai nang Okay. This morning, under your testimony to my colleague, discussing whether you consented to marriage, I think this is talking about the first marriage proposal, you told the court that your mother was very old and who would look after her. You were told that the uncle would take care of her and require you to get married. He kept asking for a delay. It happened during the initial period. Finally, got married by force in August 1977, but between February and August 1977, he was threatened many times. And also yesterday afternoon, under questioning from the civil party lawyers, you said that in 1977, you heard about couples being taken away and killed under the pretext of sending them to study sessions. You realized then that you had to find a woman and pretend to be husband and wife. Here's my question. When did you realize that you had to find a woman to marry? When did you realize that you had to find a woman to marry? ខ្ញុំសុំណែសំណួរម្ដងទៀតព្រោះពីម្សិលមិញខ្ញុំមិនចង់បានណាថាហោប្រពន្ធទេព្រោះខ្ញុំបានបកាយមួយគេរួចហើយតែម្ដាយខ្ញុំឈឺឥឡូវនេះសុំសំណួរនឹងម្ដងទៀតច្បាស់លាស់ Sure, yes. The question related to the second court I read to you from yesterday. You said that you realized that you had to find a woman and pretend to be husband and wife. My question was specifically, is if you can pinpoint a specific date, when in 1977 did you realize that you had to find a woman and pretend to be husband and wife? Merci, Monsieur le Président. Si notre consoeur pouvait nous donner l'heure à laquelle la partie civile a fait cette déclaration pour une mission suivre sur les transcripts que nous avons reçus. Est-ce que vous avez noté l'heure? Merci. Thank you, counsel. We don't have the transcript at present because it was delayed in arriving this morning, but my team will get that for me and I can come back to this question. So I'll move on for the time being. Civil party, I'm moving on to the next set of questions then and we'll come back to that point.
yesterday at 15:08 approximately, under questioning from your civil party lawyers, you said that after you aligned up, you were told it was marriage day. And then, also under questioning from the civil party lawyers at approximately 15:14, you said none of the 107 couples refused. Some shed tears quietly, especially the women. No one dared voice any verbal refusals. My question here is, do I understand correctly that while in line, no one could talk? នៅពេលដែលពួកគេឈរតម្រៀបជាជួរហ្នឹងគឺពួកគេមិនអាចជជែកគ្នាបានទេតែអញ្ចឹងមែនទេការឈរតម្រៀបជួរហ្នឹងដូចខ្ញុំនិយាយប្រាប់មេធាវីមញ្ញាយថាខាងមូលដ្ឋានឈរជាពីរជួរខាងដល់ពីរមេសាជួរពីរជួរអញ្ចឹងរកពីអីនិយាយតតាំងមួយគ្នាមិនបានទេគឺឈរ Thank you. Yesterday at 15:10 approximately, under questioning from the civil party lawyers, you were describing the game that happened in the line. And this is what we've recorded you saying. The men were in a line, the women were in another line. Then you played a game of hide and seek. You suspected that that was going to happen, and that is why you told the woman, this is your future wife, to wear a scarf around her head, and why you wore a scarf around your neck. It was not completely dark. You could feel her, and that is how you got hold of her hand. So my question. លោកដើមម្ដងរត់ប្រវេណីខ្ញុំចាំសួរថាប្រសិនបើលោកមិនអាចនិយាយជាមួយគ្នានៅពេលដែលលោកឈរជាជួរហ្នឹងតើលោកធ្វើយ៉ាងណាអាចប្រាប់ប្រពន្ធលោកអំពីការពាក់កម្មានៅកនៅក្បាលអីបែបនេះនោះខ្ញុំសូមជម្រាបលោកស្រីមេធាវីថាខ្ញុំមិនបានថាទេពាក្យលេងបាត់ពួនខ្ញុំថាការនេះរបៀបលេងបាត់ពួន ស្ដាប់ឲ្យច្បាស់ខ្ញុំមិនមែនថាការនឹងឲ្យគេឲ្យលេងបាត់ពួនទេហើយខ្ញុំប្រាប់ដំណឹងព័ត៌មានពីតទូក្បាលម៉ាទុកបង្កកម្មានោះគឺក្នុងពេលរយៈម៉ោង 1 Okay, so let me see if we understand each other. You're saying that you spoke to your wife just before you lined up. Yesterday, at approximately 15:08, you said after you were lined up, you were told it was marriage day. So you coordinated with her before hearing that you were going to be married. Did you say that you were going to be married to your wife? ខ្ញុំបាននិយាយតែនិយាយមុនអាពេលមកប្រជុំនឹងគឺខ្ញុំជួបប៉ុនខ្ញុំខ្ញុំនិយាយរឿងហ្នឹងព្រោះខ្ញុំកម្រិតខ្ញុំខ្ញុំដឹងថាថ្ងៃនេះជាថ្ងៃដែលគេឲ្យមករៀបការហើយនឹកខ្ញុំនឹកឃើញអត់មានណាប្រាប់ខ្ញុំទេខ្ញុំនឹកឃើញថាថ្ងៃនេះរៀបការមានកងស្រីកងយុវជនមួយនេះព្រោះដំណឹងការរៀបការយុវជននេះតាំងពីខែកុម្ភៈឲ្យដំណឹងមុនខ្ញុំបាននិយាយចឹងពីម្សិលមិញ ត្រង់និយាយមកដឹងទេហើយខ្ញុំមកជួបគ្នាក្នុងពេលវេលាមុនម៉ោងហ្នឹងខ្ញុំបាននិយាយរួចហើយបានចូលកាន់ដៃត្រង់ជួរហ្នឹងគឺយើងដឹងរឿងរ៉ាវហ្នឹងទាំងអស់ពូវាប្លែកណាស់អារម្មណ៍របស់ខ្ញុំប្លែក
chẳng nhóm nước ta mà ra mọc nhóm tì. Cứ ở miền áp rạp dương môn tì. Mà hiệt nhóm hiền giấy nó cứ ở rộng nhóm. Nên là dây. Đại cụ vật nhóm mới ao chút ba cả ma chút đấy. Cứ nhóm ở rộng mọc nhóm chanh bị bay đông mọc nhóm ta. Ngày nay bác cót thì cái riêng cả rồi. Bạn tay nhóm mình toàn giấy chanh bia đấy cứ ở rộng mọc nhóm pra mà. Nói khởi thằng ngày này chứ bác chỉ riêng cả. Hãy xong chứ bác chứ bác ta. Bê can đáy khi nha bàn dây tới được nhóm phép chân ta khá lại ngọp nha. Okay. Let's go back now to the marriage ceremony and the two lines and the couples getting married. I've heard some discussion about you saying that there were 107 couples overall, 80 couples of which were 17 April people. First question, how did you know that there were 107 couples exactly? Đăng chấp tham miên mà rồi bầm pì. Lúc rầy mê tử vi, nhóm xong dùm hiệp thăm mẹn mà rôi bầl cu tí, nhóm hiệp thăm mà rôi đọc rầm bầl cu. Nhóm dễ chứ bác nạ mê mà rôi bầl cu chanh bị phía nhóm mê. Nhóm dễ mà rôi đọc rầm bầl cu, bài sập cu chì nẹ đọc rầm bì mê xà. Nhóm bàn dễ chẳng, bình xà lâm anh, nhóm nói chọn chạm phía bác nạ át mình mà rôi bầl tế, cứ mà rôi đọc rầm bầl. So the question is, how did you know that? Chúng ta thà lúc chúng mình đang làm việc chúng tôi bài chụp ảnh luôn bài này. Riêng ai đây mà đang chụp nuôn, bùm cái bậc ca hai vậy nưng cái đang chụp nuôn này cái đẹp ta phần này, làm việc mấy ta bài chụp cú. Hay nẹ mù than xa lùi bát xa mà đầm bà lăng mắn, xa rộp rùm nông, mà rồi đầm bà lăng cú. Hay khi mà cú tìm bà lấy, kì hào lăng mòn dây cú tìm bà lấy, nhưng mà chẳng nát khu nánh thay chì cú tìm bà lấy bà đảo hơi tư. Moving to my next line of questions now. Yesterday at 15:22, we were talking about what happened immediately after the marriage ceremony. And this is what we've recorded you were saying. You said that you went to your elder-in-law's house, the house which had belonged to your deceased mother. The house was not high off from the ground. When you went there at 10 to 11 at night, when you were chit-chatting with your in-law and your wife, you saw shadows under the house. And in the morning, you saw marks of people under the house. While unmarried, they would crawl under the house to see if you were agents of CIA or KGB. This time, however, they wanted to see if you were consummating the marriage. My question is the following. How do you know that they were monitoring if you were consummating the marriage and not monitoring something else? For example, general security or whether you were an agent of CIA or KGB? เงียหรือก็จะกึ่งระบบเสียอาการจะเป็นนู่นตัวเองคราวปีรีบปีห้าถึงจบเชื่อมองดำมันนับเช่นมันคงก็ยังยิ่งบังไทยยังคงยังเล่นเล่นจังเตอร์เตะนู่นจนนับหมดจนนอนขมายหอมยังแบบต่างๆใส่เนื้อ chả là băng mơ bị lướt cho màu khơi phục cho ạc phục tư. Mà chiêng tư. Bọn chẳng khơi sao màu khơi tặng ơ. Cứ mà mình khơi đàn chiêng ấy. Luôn đồ bóng đôi phục thân luôn chẳng. So you saw them.
If I could just suggest, I think council does not have the transcript, but it was sent this morning. So I'd like to correct a little bit what her notes which she read. The witness, according to the transcript, the draft transcript that I have, did not say he saw marks. He said, however, in the morning, we saw a mass of people crawling under the house, and then we knew immediately that they came to spy us. That's what the draft transcript in English says. And that's at 15:23. Thank you, Mr. Prosecutor. So you're saying that there were people under the house. How do you know what they were looking for? Ta luk thua chang na ban dang tha ke mau nang mau dam bay tam dan pi avay. Rõ đón vì bình ngay cái mà tạm đàn nó bù dưỡng ở đại sự nơi tiết tế cho nơi ta con chỉ lát tại cao bị thay riêng ca nâng lùng tư nâng về miên xa xa màu hủ trái bàn khâm nâng khơi ta hành chân nhầm dây thay hành chân liệt xa xa cái ta xếp ca nó còn tiết cái lùng nó còn tiết hành chân ai khâm dây tam phía xâm đấy đây khâm đần cho ông chàm ta ngày ní bài chứ cái đăng tải anh cả và phần nói bài cái mà sớm xua rừng nắng ấy nhóm bạn bị phía xa cho mỗi đây cu nhóm nâng một phần nhóm bất tại nhóm mình chọc chỉ riêng ra ấy về ngay sẽ ra nên cần là dây phẹp tập năng thả cái tạm đàn dư ngay Civil Party The part of your quote that I wanted to focus on was the very last part. Prosecutor, you might correct me if I'm quoting this incorrectly. What we've reported was that what you said was, while unmarried, they would crawl under the house in order to see if you were agents of CIA or KGB. This time, they wanted to see if you were consummating the marriage. What I'm asking you is, you've made comments there about what the militia were intending to do when they were crawling under the house, what they were trying to look for. What I'm asking is, how do you know they were looking to see if you were having sex and not looking to see if you were enemies, for example? What I'm asking is, how do you know they were looking to see if you were enemies, for example? What I'm asking is, how do you know they were looking to ពីមុនដំបូងអ្នកដែលគ្រប់គ្នានៅអត់តមានដៃគូនៅតនរៀងថ្ងៃរៀបការកើតថ្មីអញ្ចឹងឯងគេពីថ្ងៃគេមកតាមដានអញ្ចឹងបានសេចក្តីថាទាហានឬគ្រូបង្រៀននិស្សិតនឹងបញ្ញវន្តឬអ្នកភ្នាក់ងារការទេបេគេអីគេតាមដានរឿងហ្នឹងឯងគេមករកដងហ្នឹងតែថ្ងៃខ្ញុំរៀបការនេះឯងដេញមកសន្និសុខមកលូនកុំផ្ទះខ្ញុំ bạn đây thằng ngày này kia mình mà tạm đàn dương hay dương mình phóng đây mười cái này đây mười cái này kia đằng ngày nằng ngày nhầm gì chẳng hết ta cái tạm đàn dương lộ I might try it a different way. Civil Party, did you ever hear of an order to the militia to monitor whether you were consummating the marriage? Tam dan pada ibu pun tetap kah nang tharum dalam ni tu kah nuteh, tapi kita bercia macam lo bab ni tu. And that was your understanding. Bảo sân na dương toàn miền đại cụ bà đây phun việc tạm đàn ở xa rương thà dương nâng ca dễ bê rư mùi cơ chì chào lùa dây kê rư cơ chì thị hiên rư mùi cơ lì chất rư bánh và nâng nhầm kết khuôn này nà bánh thái xa cam phim nâng khơn chì tu tư đó là bê nhóm miền bà phun hơi kê mà tạm đàn khá nhóm bì rương cả đây nâu mùi khí nè ọt nâng cụm nất bọc nhầm kết chân bánh thái xa cam bà phí ọt nâng Last line of questioning. I just have a few questions left.
Yesterday, talking about the marriage, only that one time, the couple was separated. Then a little later you say, then they sent you to live every 10 days. The first question is just a point of clarification. Did you mean that this was the only time that you had sex with a woman? ខ្ញុំបំផាក់នឹងឆ្លើយថាខ្ញុំអត់ឆ្លាញ់ទេស្រីកុំតែជំនន់ណាពោះបើជំនន់នោះឥឡូវមានស្ត្រីភាពបរិបូរខ្ញុំអត់យល់ទេអញ្ចឹងខ្ញុំមិននៅម្នាក់ឯងមានការជឿចាប់ជឿយប់ប្រលប់ទៅខ្ញុំអត់រស់ស្រីមិនក៏ខ្ញុំមិនរឿងបញ្ហាហ្នឹងឯងថាខ្ញុំអត់មានអារម្មណ៍រួមពេទ្យទេដោយសារខ្លាចងាប់ទេបានប្រថុយប្រឋានមកដងទៅសារជាតិស្រាផង That's very clear. Now, moving on beyond that first incident, you go on to say that you met approximately every 10 days. My question is, how long did this continue? មិនកំណត់ទេអត់ដឹងជាថ្ងៃណាអីគេត្រូវឲ្យទៅផ្ទះឬអីទេសម្រាប់10ថ្ងៃហ្នឹងប៉ុន្តែខ្ញុំបានត្រឹមតែមកជួបប្រពន្ធខ្ញុំ10ថ្ងៃម្ដងមិនមែនជា10ថ្ងៃនេះមក10ថ្ងៃក្រោយមកទៀត10ថ្ងៃក្រោយមកទៀតអត់ទេជួនកាលរយៈកាល10ថ្ងៃអញ្ចឹងមកអឺផ្ទះអញ្ចឹងមកបានជួបគ្នានិយាយលេងតែមួយភ្លែតហ្នឹងគួរត្រឡប់ទៅកន្លែងធ្វើការវិញទៅដល់10ថ្ងៃក្រោយមកទៀតហ្នឹង ជួនកាលមកទួនគ្នាមកភ័យថ្ងៃហ្នឹងជួនកាលអត់ក៏មានដែរខ្ញុំគេបញ្ជូនទៅកងចរាតនៅភ្នំតប៉ែកវៃថ្មចំណែកខាងប្រពន្ធខ្ញុំគេបញ្ជូនទៅផ្នែកខាងនារីកងចរាតនារីដឹងទៅធ្វើអីទៅអី And did you continue to meet each other throughout the DK period or did you lose touch at some point during the DK period? ក្នុងរបបកម្ពុជាប្រជាធិបតេយ្យឬមួយក៏មានពេលណាដែលលោកដាច់ទំនាក់ទំនងនឹងបានជួបគ្នា ដាច់ទំនាក់ទំនងតទៅប្រពន្ធខ្ញុំចិត្តឆ្លងទលីនឹងដាច់ទំនាក់ទំនងនេះរហូតដល់ថ្ងៃឆ្លងទលីខ្ញុំមិនដែលមកផ្ទះព្រោះខ្ញុំអត់មានអី មានកម្លាំងទៀតទេវៃថ្មມັນបានសម្រេចឲ្យគេគេមកឲ្យបាយស៊ីនៅដេកនៅស៊ីបាយចុះនឹងມັນបានជាទំទួថាមកឲ្យជួបប្រពន្ធរហូតដល់កូនកើតទៀត Just my last question. I'm not sure if I heard this correctly. I think I heard you say that it would vary every 10 days, maybe longer, maybe shorter, how often you would see each other. When you saw each other, how long was it for? Was it one night, 2 nights? Can you tell me? ប្រហែល10ថ្ងៃម្ដងហ្នឹងលោកនៅប្រមាណយប់ដែរមួយយប់ឬក៏ពីរយប់ឬក៏ប្រមាណយប់ដែរយានៅតែពីរយប់ឥឡូវគេយកទៅបីចោលឥឡូវគេកំណត់ឲ្យទៅមួយថ្ងៃមកនឹងឡើងទៅមួយយប់ហ្នឹងប៉ុន្តែខ្ញុំអត់ដេកនៅទេខ្ញុំបានជម្រាបពីម្សិលមិញខ្ញុំថាមកលេងគ្រប់10ថ្ងៃហ្នឹងមកលេងហ្នឹងមកមកបីមកមួយថ្ងៃព្រោះឆ្ងាយណាស់ផ្លូវដើរអញ្ចឹងខ្ញុំហត់ណាស់ ខ្ញុំត្រឡប់ទៅវិញទៅវិទ្យាពេលយប់ចឹងខ្ញុំត្រឡប់កន្លែងធ្វើការវិញងាយដែរបានដេកដល់5-6យប់ឬ2-3យប់ដូចពីមេធាវីសួរបើហ៊ានដេកតែ2យប់គេវាយចោលបាត់ហើយ Thank you for your patience, civil party. Mr. President, I have no further questions. លោកសាស្ត្រីលោកប្រធានខ្ញុំមិនមានសំណួរបន្តទៀតទេ សូម អរគុណ លោកស្រី មេធាវី សូម ជួយ លោក មេធាវី ខៀវ សម្ផល មាន សំណួរ លើ ដើម រឿង រដ្ឋ ប៉វិនី នេះ សូម អរគុណ លោកប្រធាន សូម គោរព អង្គ ជំរះ
ខ្ញុំមានសំណួរមួយចំនួនដើម្បីសួរបន្ថែមជាដំបូងខ្ញុំចង់ដឹងពីទីកន្លែងដែលលោកបានស្នាក់នៅជាក់លាក់នៅក្នុងរបបកម្ពុជាប្រជាធិបតេយ្យលោកមិនបាច់រាប់កន្លែងដែលលោកគ្រាន់តែធ្វើដំណើរឆ្លងកាត់ទេដែលលោកអាចបញ្ជាក់ពីទីតាំងអាចភូមិឃុំឬក៏សហករណ៍ដែលលោកស្នាក់នៅជាក់លាក់ នៅក្នុងរបបកម្ពុជាប្រជាធិបតេយ្យបានទេថានៅកន្លែងណាខ្លះសំណួរម្ដងទៀតតើខ្ញុំរៀបរាប់តើអាកន្លែងនៅអត់បានធ្វើរៀបរាប់តាមពាក្យម្ដងឬមួយកណ្ដាសួរតើអាខ្ញុំដាក់ពាក្យម្ដង ខ្ញុំដាក់ពាក្យម្ដងពូកន្លែងវាផ្លាស់ច្រើនណាស់សូមលោកមេធាវីសួរម្ដងទៀតបាទសូមអរគុណខ្ញុំចង់ដឹងពីទីកន្លែងដែលលោកនៅអាចថាជាកន្លែងដែលលោកធ្វើការឬក៏កន្លែងដែលលោកស្នាក់នៅជាលក្ខណៈអចិន្ត្រៃយ៍ឬក៏លក្ខណៈម្ដងអាសន្នរយៈពេលវែងណាមួយដោយមិនគិតពីទីកន្លែងដែលគ្រាន់តែធ្វើដំណើរឆ្លងកាត់ទេឧទាហរណ៍ថាការឆ្លងកាត់មួយយប់ទីលោកបាន ឆ្លើយព្រឹកមិញនេះឆ្លងកាត់នៅក្រាំងតាចាន់លោកស្នាក់នៅថាមន្ទីរឃុំឃាំងក្រាំងតាចាន់មួយយប់អញ្ចឹងមិនបាច់រៀបរាប់ទេអញ្ចឹងកន្លែងដែលលោកធ្វើការលោកនៅកន្លែងណាខ្លះលោកចាំបានទេបាទវគ្គទី1ខ្ញុំរៀបឲ្យអស់លោកត្រាបានចេញពីទីក្រុងភ្នំពេញខ្ញុំនៅវត្តចប៉ា ច្រើនយប់ណាស់វត្តចម្ប៉ាມັນនឹងជាប្រមាណជប់ពេកកន្លែងនឹងជាណាស់នៅយូរដែរដល់ថ្ងៃ30បានខ្ញុំដឹងថ្ងៃ30ហ្នឹងដល់សារគេប្រកាសថាខែ5ពួកយើងដល់ពីមេសាចេញទៅដល់នឹងសារ30ហ្នឹងចាំច្បាស់ប៉ុណ្ណឹងថាយើងនៅនឹងទី1ទី2បញ្ជូនខ្ញុំទៅនេះមួយថ្ងៃមួយថ្ងៃអត់ អត់យាយរ៉ូទេខ្ញុំយាយរឿងនៅដេកយូរយប់ជាងគេហើយនៅជាអចិន្ត្រៃយ៍តាមងមកឃុំតឡាចស្រុកខ្ញុំនឹងមកភូមិកទួតធំឃុំតឡាចបាន 10 យប់ក្រៅពីនឹងទៅគេផ្លាស់ឲ្យខ្ញុំទៅនៅពូពីរហូតដល់ខ្ញុំទៅនៅកងចិលាតហើយផ្លាស់ពីកងចិលាតនឹងទៀតគេឲ្យនៅឃុំស្នំកំពើ ស្រុកកងមិស័យរងថ្ងៃនេះប៉ុន្តែខ្ញុំដាក់ពាក្យខ្ញុំរស់នៅក្នុងគុកលោតបាទក្នុងកន្លែងទាំងអស់ដែលលោកបានធ្វើការឬក៏បានស្រ័យតាក់ទងជាមួយអ្នកខាងក្រៅច្រើនទីកន្លែងណាសំខាន់ជាងគេអាចលោកអាចរើសបានពី3ដែលលោកគិតថាលោកមានពេលវេលាធ្វើការខាងក្រៅច្រើន បាទទី 1 មានអាការតេតតងកកើបានច្រើនស្គាល់គ្នាច្រើនហ្នឹងទៅការនៅវាលពូពីកន្លែង 12 មេសានៅជិត 1000 គ្រួសារ 3 4 5 ទួលហ្នឹងគេហៅវាលពូពីកហ្នឹងបានប្រស័យតេតតងនេះច្រើនដើររកក្តាមដើររកអីស៊ីទៅបានជួបគ្នានឹងនិយាយស្ដីអីទៅទី 2 បានមកនៅឃុំស្នំកំពើហ្នឹងក្នុងរយៈកាលតិចតួចណាស់ ហើយបានជាប់គុករហូតដល់រួចពីគុកហ្នឹងមកបានមកនៅភូមិជេកហ្នឹងកំដងហ្នឹងស្រុកបាទីហ្នឹងហើយភ្នំតប៉ែកហ្នឹងឯងបានស្គាល់គ្នាតិចតួចច្រើន បាទសូមអរគុណនៅក្នុងឃុំឬក៏វាលពោពីក ស្នំក្រពើឬឃុំជេកលោកមានស្គាល់មនុស្សប្រភេទទី 3 ច្រើនអ្នកទេខ្ញុំស្ដាប់ខាងដើមមានកន្លែងខ្លះលោកបានឃើញមាន
មនុស្សប្រភេទនោះដែរប្រភេទទី3បើនិយាយរួមមកគឺថាច្រើនមិនមែនតិចទេប្រភេទដូចខ្ញុំមិនប្រុសស្រាញ់ប្រុសស្រីស្រាញ់ស្រីនេះគ្នាច្រើនក៏មិនតែខ្ញុំឲ្យចាំច្បាស់ថាអ្នកនេះជាអ្នកនោះក្រៅពីពួកម៉ាក់ចិត្តដិតដែលនៅចំនួនលណលទៅចំនួនខ្មែរក្រហម2អ្នកហ្នឹងឬ3អ្នកហ្នឹងដែលស្គាល់គ្នាតាមផ្លូវហ្នឹងគឺអត់ត្រូវបានទៅតាក់តងណាទេបាទសមគុណលោកបញ្ជាក់ថាច្រើនហ្នឹងអាចបញ្ជាក់ពីចំនួនក្នុងចំនួនណាមួយបានទេចំនួននេះពិតប្រកបមកវាមិនពិតប្រកបទេព្រោះជួបមិនមែនមួយផ្លែតនឹង5នាក់ឬ10នាក់ណាខ្ញុំដើរជួបនៅមួយនៅមួយទៅប៉ុន្តែឃើញទៅថាពេលនេះចរិតប្រភេទទី3នឹងឆាប់ស្គាល់គ្នាណាស្រីស្រឡាញ់ស្រីប្រុសស្រឡាញ់ប្រុសនឹងឆាប់ស្គាល់គ្នាទៅឆាប់យល់ចិត្តចិត្តគ្នាក៏សួរនាំនេះតិចហើយមកផ្លែចឹងបែកទៀតហើយបើអញ្ចឹងអត់ពិតប្រកបថាជាប្រមាណប្រមាណនេះប៉ុន្តែឲ្យតែចាប់ពីខ្ញុំជួបពី2អ្នកឡើងទៅលោដងមួយដងមួយខ្ញុំយល់ក្នុងចិត្តខ្ញុំថាច្រើនបាទសូមអរគុណខ្ញុំសួរលោកតាកតងនឹងសំណួរមួយគឺតាកតងនឹងបរិះម្នាក់ឈ្មោះសូនដែលលោកបានមានស្នេហាជាមួយក្រោយពីរៀបការហើយខ្ញុំចង់ដឹងថាសូននឹងក្រៅពីទូនីតិជាមេកងលោកដឹងថាគាត់មានការទទួលខុសត្រូវគ្រប់គ្រងឬក៏ធ្វើអ្វីខ្លះដែរទេសូមញញឹមថាមែនសូនឯឈ្មោះសនជាមេកងនៅសន្លងគុកសន្លងហ្នឹងតែទូនីតិគេដើរត្រួតអីផ្សេងគេអត់ដឹងទេប៉ុន្តែគេអាសាមកកន្លែងវាយថ្មខ្ញុំឲ្យជាដៃគូទៀតបាទសូមអរគុណមានទំនាក់ទំនងអ្វីដែលលោកដឹងពីការទទួលខុសត្រូវរបស់ឈ្មោះសនហ្នឹងដែលលោកនិយាយមិញហ្នឹងដែលធ្វើឲ្យលោកមានឱកាសអាចជួបគ្នាបានរឿងបញ្ហាខ្ញុំអត់បានស្ើបការជាប្រធានកងផ្នែកទទួលខុសត្រូវកាំងអីទេប៉ុន្តែមកកន្លែងវៃថ្មហ្នឹងកូនចៅគេមកគេឲ្យទៅធ្វើនេះធ្វើនោះគេបញ្ជាប្រាប់បានគឺទៅខ្ញុំថាបែបប្រធានកងធំហីខ្ញុំគាត់ដាក់ថាមេកងប៉ុណ្ណឹងខ្ញុំអត់ដឹងថាតួនាទីអីខ្លះក្នុងហ្នឹងប៉ុន្តែតាមការដែលខ្ញុំមើលឃើញកូនចៅគេខ្លាចទាំងអស់មកអញ្ចឹងបានស្ដីថាជាមេគេបាទសូមអរគុណលោកបញ្ជាក់ផងដែរពីទូនីតិរបស់ប្រពន្ធអតីតប្រពន្ធរបស់លោកឈ្មោះរដ្ឋាហ្នឹងថាជាមេកងដែរហើយលោកបានឆ្លើយបញ្ជាក់ថាលោកមិនបានដឹងពីទូនីតិរបស់គាត់ទេចុះលោកដឹងទូនីតិឆ្លូបនៅក្នុងសហករណ៍ឬក៏ក្នុងក្រុមជាសហជីពជាភូមិជាឃុំរបស់លោកដែលលោកបានរស់នៅទេរឿងប្រពន្ធរបស់ខ្ញុំជាប្រធានកង12មេសាខ្ញុំបានទៅនៅជាមួយគេផ្ទាល់ថាដឹកណាយជាប្រធានកង់គេធ្វើខាងអីខាងអីគេដឹងថាមេប្រធានកង់ចំណែកនៅភូមិឃុំទាំងអស់ដឹងអ្នកនេះតានេះតានោះអញ្ចឹងដឹងថាអ្នកនេះប្រធានសហគមន៍អ្នកនេះប្រធានសហគមន៍
ដល់ពេលសននឹងក៏ខ្ញុំដឹងតែតាមរយៈដែលមកធ្វើការមួយខ្ញុំចិត្តដិតនឹងដែលគេមកមើលខ្ញុំវៃថ្មនឹងគេអីខ្ញុំដឹងថានេះគេជាប្រធានក៏គេអត់មានប្រាប់គេថាគេនឹងជាប្រធានកងដែរខ្ញុំទេដែលខ្លួនឯងថាគេជាមេកងព្រោះមានការងារបើគេធ្វើមានលំដាប់ឋានៈកំពូល បាទសំណួររបស់ខ្ញុំវិញគឺតាកតូននឹងឆ្លោបហើយខ្ញុំចង់ដឹងថែមទៀតថាតើលោកដឹងថាឆ្លោបនឹងអ្នកណាអ្នកគ្រប់គ្រងទេ ឆ្លោបនឹងមិនដឹងជាណាគ្រប់គ្រងប៉ុន្តែគេហៅទៅវាឆ្លោបភូមិអញ្ចឹងឆ្លោបឃុំអញ្ចឹងទៅខ្ញុំអត់ដឹងណាដឹងថាឃុំគឺឃុំគេគ្រប់គ្រងហើយភូមិគេភូមិគ្រប់គ្រងហើយ ខ្ញុំដឹងតែឆ្លោបប៉ុណ្ណឹងឯងបើថារឿងគេធ្វើអីទៀតយើងអត់ដឹងតែឆ្លោបឃុំខ្ញុំប្រាប់ថាឆ្លោបឃុំឆ្លោបស្រុកខ្ញុំប្រាប់ឆ្លោបស្រុកឆ្លោបភូមិប្រាប់ឆ្លោបភូមិដល់ប្រធានកងដូចសននឹងអញ្ចឹងខ្ញុំប្រាប់ថាប្រធានកងប៉ុណ្ណឹងគេខាងអីថាត្រួតអីអត់ដឹង បាទសូមអរគុណ លោកប្រធានខ្ញុំសូមអនុញ្ញាតដកស្រង់ឯកសារ E3 លើ 5729 ត្រង់លេខ EON ជាភាសាខ្មែរ 00279735 ភាសាអង់គ្លេស 00279718-19 ភាសាបារាំង 00 84 59 96 នៅក្នុងចំណុចនេះខ្ញុំសូមឲ្យលោកបញ្ជាក់ពីភាពខុសគ្នាមួយដែលលោកបានផ្ដល់ ខ្ញុំសូមដកស្រង់ពួកគេឲ្យក្មេងទៅយកការនៅក្រោមផ្ទះយើងដេករាល់យប់សូមចប់ការដកស្រង់សូមឲ្យលោកបញ្ជាក់នៅចម្លើយរបស់លោកដែលលោកបានឆ្លើយ ក្នុងពេលព្រឹកនេះថាលោកបានឃើញឆ្លោបចូលមកតាមលោបស្ដាប់ឬក៏លូនក្រោមផ្ទះរបស់លោកលោកអាចបញ្ជាក់បានទេថាតើជាក្មេងឬក៏ជាឆ្លោបដែលចូលមកលោបស្ដាប់លោកហ្នឹងមួយណាពិតប្រាកដ លោកមេធាវីរូបរាងអ្នកអត់ដឹងក្នុងនាមដែលខ្ញុំមើលទៅហ្នឹងតែមនុស្សពេញវ័យប៉ុន្តែកាលខ្ញុំមកក្មេងក្មេងហ្នឹងគឺជាក្មេងមែនតើមិនក្មេងតូចនៅបើដោះទេអានេះគឺក្មេងធំប៉ុន្តែខ្ញុំគ្រាន់តែដាក់ក្មេងធំវាមកចាំបាច់ក្មេងធំមិនតូចទេគាត់ថាក្មេងមិនកងឆ្លោបច្រើនតែអាយុ 2-3 ដប់នឹងធ្វើម៉េចបានលោកដឹងថាកងឆ្លប់នឹងមានអាយុ 12-13 ឆ្នាំ ទោះជាខ្ញុំវាមិនប្រាប់ខ្ញុំអាយុ 2-3 ឆ្នាំក៏ខ្ញុំមើលទៅរូបរាងវាអាយុតែប៉ុណ្ណឹងដែរពូវស្ពីកំព្រឹងអត់ផុតពីជើងផងឲ្យខ្ញុំឆ្លើយថាម៉េចទៅបើវានៅអូផងអីផងមើលពីលើផ្ទះតាមប្រហោងអានេះទៅវាឃើញទៀបទៀបលូនចូលអញ្ចឹងឯងនឹងឲ្យខ្ញុំឆ្លើយវាអាយុ 50 60 ទៅកាលខ្ញុំថាក្មេងទៅ
Look, club skull, poor K. P. Moon Mao that day. Khnum mat ai ko ke chba lo pae ke skol khnum cha lo ban ke ma seup teh khnum dang khnum mat ai skol te than na che na na che nai pe thngai na nang da leing thomra te pe yop te seup ka kom teh khnum ko mon dang da bo kon chau ke khnum mul than khnum mat dang ba som okun lok banchak pi khang daum tha ពេលឯការរួចលោកបានមកនៅត្រឹមតែមួយថ្ងៃទេអាចដប់ថ្ងៃត្រូវទៅធ្វើការអញ្ចឹងលោកអាចបញ្ជាក់បានទេថាការតាមដានលោកនឹងតាមដានញឹកញាប់បែបយ៉ាងម៉េចទៅព្រោះបញ្ញាតាមដានគឺខ្ញុំដឹងថាតាមដាន បាទសូមអរគុណលោកខ្ញុំសូមនិយាយអំពីពិធីរៀបអាពាហ៍ពិពាហ៍របស់លោកដែលលោកបានឆ្លើយយ៉ាងច្រើនហើយគឺតាក់ទងទៅនឹងការចូលរួមរបស់មេឃុំនិងមេភូមិលោកអាចបញ្ជាក់បានទេថា អាពាហ៍ពិពាហ៍របស់លោកនឹងគឺកាលពីខ្ញុំសូមអនុញ្ញាតដកស្រង់ចម្លើយរបស់លោកនៅឯកសារ E3 លើ 46.09 ត្រង់សំណួរចម្លើយលេខ 3 ខ្ញុំសូមដកស្រង់កន្លែងដែលពាក់ព័ន្ធលោកថាមិនមានវត្តមានមេភូមិនិងមេឃុំទេសូមចប់ការដកស្រង់ក៏ប៉ុន្តែនៅក្នុងការឆ្លើយផ្ដោតសង្ខេបកម្មពីម្សិលមិញនេះនៅខាងលើម៉ោង 15:44 លោកឆ្លើយថាប៉ុន្តែគណៈស្រុកនៅនឹងឃើញគណៈឃុំនៅនឹងឃើញប្រធានយុវជនអីឃើញទាំងអស់ ប៉ុន្តែយើងមិនស្គាល់ឈ្មោះគេសូមចាប់ការដកស្រង់ខ្ញុំចង់ឲ្យលោកបញ្ជាក់ថាតើចម្លើយណាមួយជាចម្លើយពិតប្រាកដរបស់លោក ចម្លើយដែលខ្ញុំឆ្លើយពេលអារៀបការនឹងមានគេឡើងដីឯនឹង មកគេចេញ វោហាសាប់មកប្រាប់ថារឿងពីកូកាអីគេហ្នឹងគេថាទៅអង្គការដឹងគុណឯងការពុនណែឯងតើណែឯងដឹងគុណអង្គការវិញដោយបកើតកូនបកើតចៅបានច្រើនខ្ញុំបាននិយាយអញ្ចឹងមែនប៉ុន្តែដូចខ្ញុំបានជំនាញពីថាខ្ញុំអត់គាត់ច្បាស់ថាណែណាជាគណៈឃុំគណៈស្រុកទេខ្ញុំមុនដំបូងខ្ញុំឆ្លើយថាមិនដឹងជាណែណាគណៈភូមិគណៈស្រុកទេដឹងណាមេភូមិមេស្រុកគេខ្ញុំឆ្លើយតែអត់មាន ប៉ុន្តែដល់ពេលគេនិមន្តនិយាយចឹងគេឆ្លើយខ្ញុំនឹកឃើញគេថាអូអានឹងឆ្លើយតែគណៈស្រុកខ្ញុំឆ្លើយតាមអញ្ចឹងអាការងារក្រោយនឹងថាខ្ញុំមានគេចូលរួមច្រើនណាស់អានឹងជាការពិតបាទសូមអរគុណលោកបញ្ជាក់ថាមានគេឆ្លើយឲ្យលោកឆ្លើយតាមថាមានគណៈស្រុកហ្នឹងលោកឆ្លើយតាមអ្នកណាគេ ខ្ញុំឆ្លើយតាមពេលកិលាងថ្លែងការនឹងអាថ្លែងការថាអង្គការ
miền con đường này anh chẳng ai chẳng tới bàn rịp ca ao dụ bà chôn dụ vẹn là ri chẳng ai ta này anh xong con ong cá vinh mách bị mách ai miền con cháu chả ra miền ai đam mây bà tỏ bên phố dân pháp chia chôn thơ ca chả ai chẳng vì vẹn chẳng ai về đò dân bẹp chân kế nẹ đình thơ đầy tranh cá nâng kì bẹp ta kế mau bị càng sợ độc. Bà chỉ biết tập lập từ sầm đua tầm bôn rồi bọc nhom vén đài nhom xua lô nước thả hết ấy ban chỉ nông chầm lại tầm bôn rồi bọc lô lô thả ăn miên bọt tầm miên hàng sọc hàng phum hàng khum ấy nương tê ban từ tại cày đi lô đồ tham miên vén chẳng bằng nhom xua bình chè lô ai bình chè vì phiệp khoa chở lọt nương ban tê nhóm ban nhóm biệt đâu có thà càng cày như hay chỉ cà trầm trư phục hiếm vô ta pê kê bằng hàng pi thực chất bậc cái ở nại pi tây tam hay nhá cái thà cái chi lang thang cà lại nhá pi muốn nó cứ chỉ nhóm ban vô tê cứ thà nhóm thà câu tê lỡ cày như đánh hiếm vô thà cái thang càng cà nắng cái phèp cái thà bờ tiền chụp chân sóc chân sóc cái tâu nhóm đã khơi từ nắng à cày bàn trầm tư à môn bờ lục tha bàn trầm tư cơ chế được mà lúc ta nhâm tha môn khâu hái cứ gần cày như bàn trầm tư ở côn lục mi tư vi ai lấy đập pi sầm ra à hạt ngày trăng hái ông chấm ra bạc ca sầm ra chập pi ni to tới hậu đồng mui cả là được xì là sùng chơi chụp vĩnh mà to cái chấm nà ca sầm nà ca lúc xây đam mà đang rọp bạc bên này lần đi chụp sầm rạ thay thang hói lúc xây ai sầm rạ bàn hói ông chùm rẽ hành chuyên xây một căn lại bắt đầu cái cam với nhà ban một màu mùi là rửa xíl bằng cọp Can I just ask a very short question? Organization, are there more questions? Khi nhầm chẳng bình chạy xua bằng tay tế thật ta mê tư vi ca bếc ở đây khi dùm phôn miên sầm nua chả ăn bằng thay em tiết tế. Not sure if it, yeah, are there more? Yeah. Yes, but you mean some more time to it. Bằng cọp anh nói rằng mình thi không kháng nom khuôn lục khi sự phong tư can bất tu rung chạm hàng cầm xa xa mạng cả nít nên mà cọp anh nom khuôn có tờ lọp cho rung xa mạng cả không tốt xa mạng cả thì vinh nơi để xíu này bàn một màu mùi cả là xôm chơi xâm ra xôm chơi cọc cho